បាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងគ្នាស្វាគមន៍មកកាន់ Channel Cambo C&E យីថ្មីម្ដងទៀតបាទថ្ងៃនេះខ្ញុំមានវីដេអូមួយដែលចង់ចែកម្លែកជូនទៅកាន់បងប្អូនទាំងគ្នាទាក់ទងទៅនឹងការរៀបសរសៃដែកចណ្ដើរឲ្យបានត្រឹមត្រូវតាមបច្ចេកទេសរបស់សំណង់បាទមានជាងឬក៏ការឋានមួយចំនួនដែលគេរៀបសរសៃដែកហ្នឹងគឺមិនត្រូវតាមបច្ចេកទេសនោះទេបាទហើយកាលណាដែលយើងរៀបអត់ត្រូវតាមបច្ចេកទេសហ្នឹងធ្វើឲ្យចណ្ដើររបស់យើងហ្នឹងវាងាយនឹងប្រេះណាមានថាវាអត់ជាប់យូរទេហើយកាលណាគេដាក់បន្ទុកមកទៅបន្ទុក maximum អីទៅវាធ្វើឲ្យចណ្ដើរហ្នឹងមានបញ្ហាណាអាចនឹងបាក់ធ្លាក់មកតែម្ដងបាទបើសិនជារៀបអត់ត្រូវដោយសារអីគេវាខុសទៅនឹងបច្ចេកទេសបាទអញ្ចឹងបងប្អូនទៅតាមដាននៃវីដេអូនេះទាំងអស់គ្នាខ្ញុំនឹងធ្វើការចែកម្លែកជូនទៅកាន់បងប្អូនធ្វើការបញ្យល់ជូនបងប្អូនមួយទាក់ទងទៅនឹងការពុតដែកហើយនឹងរត់សរសៃដែកណាបាទអញ្ចឹងនៅកន្លែងនេះគឺតែពិតចដាតែមួយទេក៏ប៉ុន្តែខ្ញុំផ្នែកខាងលើគឺខ្ញុំដាក់មកផ្ទាំងខាងនេះហើយផ្នែកខាងក្រោមខ្ញុំដាក់មកផ្ទាំងខាងនេះដើម្បីកុំឲ្យវាបាក់មើលណាបាទធម្មតាដែកយើងមិនអាចបត់តែមកដើមហើយបត់តែមួយនឹងអញ្ចឹងទេយើងត្រូវតែកាត់ជាកំណាត់ណាបាទកំណាត់ហ្នឹងគឺកាត់ដូចអ្វីដែលខ្ញុំបង្ហាញនៅក្នុងរូបអញ្ចឹងណាបាទហើយបើសិនបងប្អូនថាអូស្ដាយដែកអត់ចង់កាត់អត់ចង់តវាអត់ត្រូវទេណាព្រោះវាមានកន្លែងម៉ូម៉ង់ខ្លាំងហើយនឹងកន្លែងដែលម៉ូម៉ង់តិចអញ្ចឹងមានន័យថាវាមានកន្លែងដែលវាត្រូវការខ្លាំងយើងត្រូវប្រើដែកឲ្យច្រើនហើយកន្លែងណាដែលអត់ធ្វើការខ្លាំងទេយើងប្រើដែកធម្មតាអញ្ចឹងទៅបាទឬក៏យើងអាចកាត់ដែកនឹងចោលតែម្ដងក៏បានដែរបាទអញ្ចឹងយើងមើលទាំងអស់គ្នាអញ្ចឹងយើងមើលតាក់ទងនឹងសរសៃដែកពណ៌ក្រហមនេះណាអញ្ចឹងក្នុងករណីនេះគឺកន្លែងផ្នែកខាងលើក្បាលនេះគឺមានធ្នឹមណាបាទមានធ្នឹមអញ្ចឹងដែកផ្នែកដែកសរសៃពណ៌ក្រហមហ្នឹងបងប្អូនត្រូវពុតបែបនេះបាទបងប្អូនពុតចូលធ្នឹមហើយកន្លែងនេះយើងមានដែកធ្នឹមយើងមកណាបាទដែកធ្នឹមនេះយើងប៉ុន្តែបើសិនករណីនេះករណីធ្នឹមនេះយើងចាក់ហើយយើងត្រូវបណ្ដោះដែកបាទអីទេយើងអាដែកក្រហមហ្នឹងយើងដាក់មកទល់គ្នានេះណាបាទប៉ុន្តែបើសិនជាយើងអត់ទាន់ចាក់ធ្នឹមនេះជាមួយនឹងចដាទេអូខេយើងបត់ចូលដូចខ្ញុំប្រាប់នេះមកសរសៃដែកពណ៌ក្រហមណាបាទអញ្ចឹងយើងមើលអាពណ៌ក្រហមហ្នឹងសិនហើយយើងបន្លាយអូសមកចុះមកក្រោមបាទយើងអូសមកក្រោមហើយយើងពុតបាទយើងពុតមកដល់នេះតែម្ដងអាដែកក្រហមហ្នឹងគឺវែងជាងគេណាបាទគឺយើងពុតបត់មកត្រង់នេះតែម្ដងហើយខាងនេះយើងបត់ឡើងលើបន្តិចមកឬក៏មិនបាច់ចាំបាច់បត់ក៏បានដែរបើសិនជាចដាបងប្អូនតែមកទឹកអីចឹងណាបាទហើយតាក់ទងទៅនឹងកម្រាស់ខ្ញុំសូមបញ្ជាក់ផងដែរតាក់ទងនឹងកម្រាស់ហើយនឹងចំនួនដែកអីកម្រិតប្រមាណហ្នឹងខ្ញុំអត់បានបញ្ជាក់ទេដោយសារអីគេគឺអារូបនេះគឺខ្ញុំគ្រាន់តែប្រាប់របៀបដែលយើងរត់ឲ្យត្រូវទេណាខ្ញុំអត់ប្រាប់ថាចដាហ្នឹងត្រូវប្រើដែកប្រមាណលីហើយកម្រិតប្រមាណទេណាប៉ុន្តែខ្ញុំប្រាប់ទីរបៀបដែលយើងរត់ណាបាទអញ្ចឹងកន្លែងនេះយើងអាចពុតឡើងលើឬក៏យើងមិនបាច់ពុតក៏បានដែរយើងដាក់តែមកល្មមដក cover វាចេញមក25បាទ25ហ៊ុនណាបាទសំទោស2ហ៊ុនកន្លះសំទោសមិនមែន25ហ៊ុនណា2ហ៊ុនកន្លះណាយើងដកមក cover វាមក2ហ៊ុនកន្លះហ្នឹងបាទយើងអាចពុតឡើងលើបន្តិចក៏បានឬក៏ដាក់តាមមកត្រង់ដល់កន្លែងហ្នឹងក៏បានដែរណាបាទដែកពណ៌ក្រហមហ្នឹងគឺយើងបត់បែបពុតបែបហ្នឹងហើយបើសិនជាក្នុងករណីដែលកន្លែងនេះចាក់បេតុងណាចាក់បេតុងរួចហើយយើងបណ្ដោះដែកបាទយើងត្រូវបណ្ដោះដូចគ្នាបែបនេះហើយដែកយើងអាចមកតគ្នានៅកន្លែងនេះណាបាទហើយយល់ល្អកន្លែងហ្នឹងបងប្អូនគួរតែតឆ្លាស់ប៉ុន្តែផ្នែកខាងក្រោមមិនបាច់តឆ្លាស់ទេបងប្អូនតស្មើគ្នាក៏បានដែរណាបាទហើយបន្តមកទៀតយើងក្លែងមកមើលដែកពណ៌លឿងនេះណាដែកពណ៌លឿងនេះគឺយើងបត់ចូលធ្នឹមដូចគ្នាដែរបាទបងប្អូនមើលចុះគឺយើងបត់ចូលធ្នឹមដូចគ្នាដែរហើយបើសិនជាករណីបងប្អូនតចាក់មានតែចាក់ធ្នឹមនឹងមុនបងប្អូនបដោះដែកដូចគ្នាដែរហើយបដោះដែកគឺបងប្អូនទៅបត់ដូចគ្នាដែរណាហើយបត់ឲ្យបានចូលដូចគ្នាចឹងដែរមកហើយបងប្អូនមើលដែកពណ៌លឿងហ្នឹងគឺយើងបត់នៅផ្នែកខាងលើហើយបត់មកលើអញ្ចឹងណាបាទហើយនេះបន្តមកទៀតយើងទាញវាមកដល់នេះណាហើយទាញវាដល់នេះមកដល់ផ្នែកនេះគឺយើងរុញវាឲ្យផុតមិនថាឲ្យវាធ្លាក់មកចូលផ្នែកខាងក្រោមនេះវិញណាបាទយើងបត់ខ្វែងគ្នាកន្លែងនេះខ្វែងគ្នាពណ៌ក្រហមហើយដែកហ្នឹងគឺអត់វែងទេយើងមកបញ្ចប់ត្រឹមនេះតែម្ដងហើយប្រវែងនេះគឺយើងយកឲ្យបានត្រឹម 40D អីមកណាបាទប្រវែង tension ហ្នឹងប្រវែងចាប់ពីកន្លែងនេះមកដល់កន្លែងនេះណាបាទយើងគិតបត់ចូលប៉ុណ្ណឹងមក
ហើយយើងដាក់មកផ្នែកខាងក្រោមណាយើងអាចមកដល់ហើយបត់មកខាងលើនឹងទេណាដៃពណ៌លឿងហ្នឹងណាបាទដៃពណ៌លឿងគឺវានៅផ្នែកនេះផ្នែកបាទផ្នែកនេះណាអញ្ចឹងអូមកហើយយើងតម្លាក់មកដល់ផ្នែកខាងក្រោមហើយបត់បន្តិចមកចប់ណាបន្តមកទៀតយើងមានដៃពណ៌ខៀវណាយើងមើលដៃពណ៌ខៀវនេះបាទដៃពណ៌ខៀវនេះគឺកន្លែងនេះគឺខ្ញុំអត់បានរុញ cover វាតែពិតវាមាន cover ដូចអាពណ៌ក្រហមនេះដែរណាបាទបងប្អូនគឺយើងផ្នែកខាងលើនៅលើថាសចដានេះបាទរត់ផ្នែកខាងលើបាទរត់មកហើយវាអត់មែនដល់ផ្នែកខាងលើហើយយើងបត់ឡើងលើនៅលើនេះទេគឺវាខ្វែងគ្នាកន្លែងនេះណាបាទវាត្រូវខ្វែងគ្នាបាទព្រោះកន្លែងនេះគឺវាធ្វើការយ៉ាងខ្លាំងដែរនៅផ្នែកខាងលើណាបាទកន្លែងគល់នេះបាទអញ្ចឹងវាបត់ខ្វែងគ្នាមកកន្លែងនេះហើយវាមកបញ្ជ្រោះគ្នាកន្លែងនេះវាបត់ឡើងលើបន្តិចណាហើយប្រវែងនេះគឺយើងយក40ដេដូចគ្នាដែរមកណាបាទប្រវែងពីនេះមកកន្លែងនេះណាកន្លែងបញ្ជ្រោះគ្នានេះបាទប៉ុណ្ណឹងតកតងទៅនឹងអាពណ៌ក្រហមពណ៌លឿងហើយនឹងពណ៌ខៀវណាបាទយើងពុតបែបហ្នឹងបងប្អូនកុំគិតថាអូខ្ញុំស្ដាយដែកខ្ញុំអត់ចង់ពុតអញ្ចឹងខ្ញុំចង់ពុតខាងលើតែខាងលើខាងក្រោមគឺវាអត់ត្រូវទេណាបាទវាអត់ត្រូវទេព្រោះដែកចដាយយើងវាមានកន្លែងធ្វើការខ្លាំងហើយនឹងធ្វើការតិចណាបាទអញ្ចឹងកន្លែងដែលវាធ្វើការខ្លាំងគឺយើងត្រូវប្រើដែកអញ្ចឹងកន្លែងនេះគឺយើងត្រូវបត់ខ្វែងបែបនេះបងប្អូនខ្ញុំសង្ឃឹមថាបងប្អូននឹងយល់កន្លែងនេះបងប្អូនមើលតែមួយហ្នឹងទៅគឺអាផ្សេងដូចតែគ្នាទេយើងគ្រាន់តែរាយដូចគ្នាមកដែកហ្នឹងបាទយើងរាយដូចគ្នាមកណាបាទវាមានពណ៌ក្រហមនិងពណ៌លឿងនិងពណ៌ខៀវហ្នឹងមកណាបាទអញ្ចឹងចប់តកតងនឹងផ្នែកខាងលើសង្ឃឹមថាបងប្អូននឹងយល់បាទហើយចាំគឺប្រហែលពីនេះគឺ40ដេហើយប្រហែលពីនេះមកនេះគឺ40ដេដូចគ្នាណាបាទពណ៌លឿងហ្នឹងហើយពណ៌ក្រហមគឺវាបង្ហូតពីនេះមកដល់លើនេះតែម្ដងហើយបើសិនករណីយើងបដោះដែកស្តាតាបាគឺយើងបដោះដែកវាមកតគ្នាកន្លែងនេះមកណាបាទតគ្នាមកដុំនេះមកអូខេអញ្ចឹងប៉ុណ្ណឹងឯងតកតងផ្នែកខាងលើបាទបន្តមកទៀតផ្នែកខាងក្រោមអញ្ចឹងផ្នែកខាងក្រោមមានដែក3ដូចគ្នាដែរគឺដូចតែគ្នាទេបងប្អូនចំពោះផ្នែកកន្លែងនេះគឺដូចតែគ្នាទេអញ្ចឹងអាដែកពណ៌លឿងនេះណាបាទដែកពណ៌លឿងនេះគឺវាខុសគ្នាបន្តិចដោយសារកន្លែងនេះមិញធ្នឹមកន្លែងនេះគឺវាជាថាសណាបាទអញ្ចឹងវាដែកពណ៌ស្វាយនេះណាបាទដែកពណ៌ស្វាយនេះគឺយើងរត់នៅផ្នែកខាងក្រោមនៅក្នុងថាសប៉ុន្តែយើងត្រូវខ្វែងគ្នាណាខ្វែងគ្នាកន្លែងនេះបងប្អូនមើលចុះកន្លែងនេះគឺវាខ្វែងអញ្ចឹងវាខ្វែងរំហូតមកផ្នែកខាងលើនៅចំតួចដានេះណាបាទអញ្ចឹងវាមកផ្នែកខាងលើនេះហើយវាបត់ចុះមកក្រោមនេះមកបាទបត់ចុះមកហើយតែវាមកដល់កន្លែងថាសនេះវាទម្លាក់ចុះមកក្រោមវិញណាបាទអញ្ចឹងនៅកន្លែងដែកពណ៌ស្វាយហ្នឹងគឺវានៅផ្នែកខាងក្រោមនៅចំថាសប៉ុន្តែនៅតួចដាគឺវានៅផ្នែកខាងលើវិញណាយើងមើលទៅបាទនេះណាបាទអញ្ចឹងហើយមួយទៀតតកតងនឹងផ្នែកខាងដែកពណ៌បាទដែកពណ៌បៃតងហ្នឹងដែកពណ៌បៃតងដូចគ្នាដែរគឺយើងរត់នេះណាយើងរត់មកផ្នែកខាងក្រោមវាមកខាងក្រោមនេះខ្ញុំចាត់ទុកថាវាជាថាសជាដាដែលយើងមានក្រាលថ្មកាត់ស៊ីអីចឹងណាហើយយើងបង្ហាប់ថ្មក្រាកាកាត់ស៊ីអីចឹងមកករណីហ្នឹងណាបាទហើយយើងបត់ដៃពណ៌បៃតងហ្នឹងយើងបត់ឡើងមកបាទបត់ផ្នែកខាងក្រោមបាទផ្នែកខាងក្រោមទាំងនៅថាសហើយនឹងតួចដាណាប៉ុន្តែដល់ពេលមកដល់កន្លែងថាសផ្នែកខាងលើនេះគឺវាបត់មកដល់វារុញហួសណាបាទវារុញហួសមកដល់ផ្នែកខាងលើនេះបាទផ្នែកខាងលើនៃថាសហើយវាបត់បន្តិចគឺយើងគិតទៅគឺវា40ដេពីកន្លែងនេះមកកន្លែងកាយនេះណាបាទ40ដេណាបាទហើយមួយទៀតដែកយើងមិនបាច់ចាំរត់មកដល់នេះទេដោយសារវាយើងត្រូវបញ្ជ្រោះដែកមួយទៀតគឺដែកពណ៌នេះណាដែកពណ៌ផ្កាឈូកនេះណាបាទដែកពណ៌ផ្កាឈូកនេះគឺវានៅផ្នែកខាងលើនៃថាសប៉ុន្តែវាខ្លីទេដែកហ្នឹងហើយវាមកដល់កន្លែងនេះបាទវានៅផ្នែកខាងលើទាំងអស់មានន័យថាវាជាដូចដែកលក្ខណៈដូចដែកស៊ុបដែរប៉ុន្តែវានៅខាងលើអញ្ចឹងណាបាទវានៅខាងលើអញ្ចឹងចាំដែកដែលវែងគឺដែកពណ៌បៃតងហើយនឹងដែកពណ៌ស្វាយដែកហ្នឹងគឺខ្វែងគ្នាលក្ខណៈបែបនេះហើយបន្តមកទៀតយើងមានលក្ខណៈដូចដែកស៊ុបដែរប៉ុន្តែវាដើរតួជាតួនាទីដែកផ្នែកខាងលើនៃថាសជាដើហ្នឹងគឺនេះណាបាទវាមកដល់កន្លែងនេះវាពុតចុះបន្តិចមកហើយកន្លែងចង្អែតនេះគឺ40ដេដែរមកបាទពុតវាពុតអញ្ចឹងណាបាទអញ្ចឹងសង្ឃឹមថាបងប្អូនយល់កន្លែងហ្នឹងបាទហើយមួយផងដែរខ្ញុំចង់បញ្ជាក់បងប្អូនទាំងអស់គ្នាទាក់ទងនឹងចដាវប្រភេទចដាវបងប្អូនដែលប្រើសសរតែមួយបែបនេះណាបាទអញ្ចឹងករណីកុំឲ្យមានបញ្ហាគ្រោះថ្នាក់បើសិនជាករណីបងប្អូនធ្វើអត់មានការ design ណាបងប្អូនត្រូវតែដាក់ដែកស៊ុបនៅកន្លែងនេះដាក់ដូចខ្ញុំដាក់នេះមកគឺបងប្អូនដាក់រៀងញឹកបន្តិចមកត្រឹម
mà tắc mùi màu nè và ai đầy đọc bí lý anh chẳng máu và cả này đại phơ ăn miên ca design và tái do lỗ cứ cô tại miên ca design hơi ca design những cứ vì ai chụp tập bán cứ như thử tại miền đã đầy sụp năng ấy và sân chỉ cả này đầy cái trái những đầy bị tối nhá việt cục còn vô đời xa cái lại ní vì cạch khang ná đời xa tại khả năng cứ thốn ở viện miền thân lâm miền ấy thì chẳng cái này nó cứ vòng vòng thật đầy sụp hay đã đầy từng pi tư để mà đó cứ đôi nhom đấy bà đã đầy sụp nó cứ đã nơi này khang lơ đấy và đầy này khang lơ hay khang đấy cứ đôi như đấy ai chua đấy trong một bàn cụ tế à đầy bò xó và đã nộp này khang lơ được như đấy chẳng ta bắt đây cho đá mình tập bản năng tế hay dân tia nhà đi cho mà không đi máu cứ tầm mùi bàn tay cứ nhom tia như nhom đã chạy trình xây cái này để sao mọi bạn mở này và chẳng xương ta bông bồn chốn ấy đại sụp nó trăng từ gió nó cứ chứng đạn nộp này càng lơ nè mày đạn nộp này càng cao thế bà hay trăng bờ trăng xua tha dân phở đâyประมาณ lý từ job ok to tại dân design hay trong video nhau cao khi nhom thưa ca design ấy giờ bằng hàng chun đã đâyประมาณ lý trong bộ chân đào mùi nâng ra cầm liệt mà này chẳng á bà hay phần năng ấy khi trong bằng hai chun bộ tộcนี้hay mũi tiết tiện tông từ nâng đại tật tầng nè bà đại tật tầng chỉ từ từ bà sân chị đại dừng ảo với để dừng sầm khăn một phút đó cứ đại mề nâng tê nè đại bật đầu bà tay bà đại tật tầng bông ri thò mà đàm á bà dừng ri đại vài dừng ri màu tầng lơ tầng còng nâng màu nè bà ri cầm liệt ví cứ bị ai nhận rồng vơ chiêng đại này nè đại tam từ bắt đầu ấy nằng nè bà đại rồng liệt bảo viết phổ việt chơi gì vì ắt sơ chỉ phơ ca khang thế nè vì còn tục nam pre thế nè đại thật tầng nắng nè bà phần năng ấy đời xa tại trong video nó khi mà ban cũ đại thật tầng thế nè và nhầm chồng chạy lấy chun bóng bốn bà mình tập nắng sừng gầm ta bóng bốn nằng dối bà ấy số một con bóng bốn để bàn tam đàn tôi snap video bọc nhóm chả phải đàm đào chóp rồi bà sân chỉ ngã luôn bọn ai comment số bán trong nằng chim thôi video chun từ căn bóng bốn đó nè bà số một con xôm chim lì